ទៀតធ្វើយ៉ាក់ធំហ្នឹងតែគាត់ជាប់រៀនហើយក៏ឡើងទៅមានវិញតែមិនតន់ល្អដូចមុនទេហើយក៏ស្ទើរសុខតែក្បាច់គាត់វានៅតែចឹងប្រាបំងព្យាយាមចាប់ចាក់ជង្គង់ហើយគាត់ឆ្វេងអូយបាប៊ូគីឡូ65អែបារូនេះទៀតជាងបាប៊ូអូបាប៊ូចាប់ហើយបាប៊ូប្រុងចាក់ជង្គង់តែចេញជង្គង់រួចចាក់ជង្គង់ឆ្វេងមួយអែបារូសំឆ្វេងវិញហើយដូចណាហើយទៅគ្របយោហើយអូយឆ្វេងស្ដាំមកអែបារូចាក់ជង្គង់ឆ្វេងវ៉ៃអែបារូហើយចាប់ហើយចាក់ជង្គង់ឆ្វេងហើយចូលចាក់ចាក់ជង្គង់អូ3លុត31អូចាំបានហើយចេញជង្គង់ឆ្វេងមួយទៀតអូតែចេញជង្គង់ឆ្វេងតែចាក់ជង្គង់ឆ្វេងល្អណាស់តែរត់ហើយទេអូហើយរត់ទៅហើយចេញទៅហើយដូចចេះកម្លាំងយំតតឆ្វេងណាស់អូតែថាអេមរ៉ូក៏អត់ប្រឹងខ្លួនឯងគោះដាក់អោនគាត់ឆ្វេងមកតែនេះដល់ចូលមកបឺដល់ចូលតល់តល់ដៃនេះចាក់ជង្គង់អេមរ៉ូចាញ់ចាញ់ចាប់ហើយច្បាច់ច្បាច់តថៃនេះល្អជាងគាត់ឆ្វេងទៀតអមមកត្រង់ហើយតែណារោចាក់ជង្គង់អូយលោតចាក់ជង្គង់ឡណាអេណារោដល់ព្យាយាមម៉ាត់តែក៏អូចូលកាយម៉ាត់អេណារោចេញកាយទេទាំងកាយណាចូលកាយទៀតអេណារោក៏ខានវាយូក៏ទៀងហើយចេញកាយរួយអូចាប់ទៀតហើយចូលទៅទៀងអែនរត់ឆ្វេងទៀតចូលដល់ទឹកទី3ចាក់ជង្គង់របស់អែនរ៉ូអូទឹកទី3នេះអែនរ៉ូមានកម្លាំងទៅវិញអែនរ៉ូជាយើងវាកតាប់ដៃល្អតែដៃក៏ចាញ់រឿងត្រង់ហើយចាប់បានហើយឯនេះយកជាយឹមយកកម្លាំងពីអែនរ៉ូគាត់ចែកចែកទេលោដែលពុតអែនរ៉ូផ្ដួលឲ្យបានអូកូននេះជាយឹមវាទុំតាំងដូចគ្នាមាត់ក្រោមមកទុំតាំងបងអែនរ៉ូហើយចាប់ចែកជង្គង់នោះអែនរ៉ូក៏ចេញចាប់ឲ្យតែចាប់ថៃគាត់មានអាកាសឡើងគុំចាប់បានទេគាត់មកថៃគាត់មកថៃទៀតឯងរកចូលចាប់តោចូលអូ
Kau cuma nak tamat ni. I'm the road, no the.